ុំទៅណាវាដល់ម៉ោងទៅយកអាំងប៉ាវហ្នឹងហើយនឹងទៅណាហាងហុងណាអាហាដុងអូអាហៀអាំងប៉ាវអាហៀអញអាកពុបងារអញចេះអីចេះនឹកឃើញណាហើយទៅពាក់អញណាឲ្យអាំងប៉ាវហែងអញដូចចិនអត់ណាដូចណាសាច់ឲ្យខ្មៅខ្លិចវាមិនដែលសំខាន់លើខ្មៅមិនខ្មៅឲ្យខ្សែស្លាយឥឡូវឯងទៅយកអាំងប៉ាវអានេះអញជាប់ខ្សែស្លាយចិនដែរណានេះខ្សែគេអូអូអញសូវៀតឯខ្សែពួរទេម៉ែអញម៉ែអីអីអ្នកម្ដាយចុះអាណាថាម៉ែឯងអ៊ូអាម៉ែអញអ្នកម្ដាយម៉ែអាដូចអាដូចអាឯងត្រូវការអាំងប៉ាវប្រមាណហៀណែតិចតួចបានអើយអាឡូវអញឲ្យឯងម្នាក់20000ដុល្លារជួលផ្ទះគេនៅសោះហៀហេអានេះអញចិនអើយម្នាក់20000ដុល្លារលុយខ្មោចយកទុកសែនហៀឯងទៅអបកាច់ណែឥឡូវទៅយកអាំងប៉ាវចាស់ហៀសានម៉ៅអីតើអត់យីមទៅវិញមកណែអញទៅមុនទៅមុនហេងចូលហេងហេងហេងចូលសើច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 ចាញ់ហេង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 ចូលសើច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 ចាញ់ហេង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 ចូលសើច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 ចាញ់ហេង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 ចាស់ចង់ចង់ហេងហេងចង់ដួលទៅវិញទៀតហេងសើចហេងសើចអញ្ចឹងបានថាចូលឆ្នាំម្ដងម្ដងអូយាយពីគិតគូអាំងប៉ាវសັບបែបយ៉ាងអាមួយអើយអាមួយអូសៀលឺអាមួយអូសៀតលឺដឹងស្អីគេទេទៅអូសៀតលឺយីយាយឯងកុំចេះតែសោយយ៉ាងនេះសោយសោយចំអអត់ដាវាសោយគំត្រហេហេហេយ៉ាសោយកុំអាមួយហៀអាចាអាហៀហាខ្ញុំកាត់អាំងប៉ាវលងចង់ឆ្លាស់កដៃឯនេះអើដាក់ហើយនៅអាំងប៉ាវអីដាក់ស្អីដាក់ស្អីអីហ៎បាហីអីមិនអោយខ្ញុំដាក់ផងនឹងដាក់ស្អីហើយចុះដាក់ធ្វើអីដាក់ធ្វើអីមើលរាល់ឆ្នាំតិចអៀតិចអៀតិចអៀរាល់ឆ្នាំគ្នាធ្វើការឲ្យយើងគ្នាធ្វើការឲ្យយើងណាហៀដឹងតែធ្វើការឲ្យក៏ប៉ុន្តែថាវារាល់ឆ្នាំពេករាល់ឆ្នាំអី2ឆ្នាំ3ឆ្នាំឆ្នាំនឹងអីហីអាយគ្មានខ្វល់ពីពួកគ្នាផងយីតើខ្វល់ស្អីពួកអស់ក្នុងលោកហើយលោកខ្វល់តែរឿងគ្រួសារយើងកាពះយើងប្រពន្ធកូនយើងឯណាតែខ្វល់គ្រួសារគេកាពះគេប្រពន្ធកូនគេហ្នឹងឯងឥឡូវចេះទៅខ្ញុំក៏មិនហ៊ានដាក់ដែរបើហីអាយមិនអោយដាក់ពីណាតែហ៊ានដាក់អាលុយដាក់ទៅសម្រាប់ពុកហ្នឹងដាក់ជូនពុកហ្នឹងដាក់ហាយឯងអាដាក់ជូនទីហីអាយអូខ្ញុំណេះខ្មែរដល់យកហីអាយជីប្តីទៅខ្ញុំនេះចង់លេលើអំចេះអាទីអាទីមាត់អីនេះតតតយើងអានេះតតប្រពន្ធប្រពន្ធអញអាឆ្នាំនេះដឹងបានដប់បានដប់ហើយអញធ្វើការល្អបុគ្គលិកឆ្នើមអញអូហ៊ីអើយហ៊ីអើយអូនៅផ្ទះបាត់ហើយអញអាយឃើញអញឲ្យមកតាំងសល់មិញអត់ជឿអញទេថ្ងៃប្រែតាមកតាំងមុនចូលឆ្នាំអែតមកទេឲ្យមកមិនសល់មិញទៅបាត់ហើយយ៉ាប់ណាស់ហែងនេះថ្ងៃក៏ចឹងដែរថាមកអត់ទៀតតោះតោះទៀតហើយហ៊ីអំហ
គេទៅបាត់អូយគេឯងនេះគ្រាន់តែកូនចៅមកទីអង្ប៉ៅរត់ធ្វើមើលតើអេបើយើងមិនធ្វើល្បាច់អញ្ចឹងមកមកតាអង្ប៉ៅរហូតមកតាអង្ប៉ៅរហូតហ្នឹងវាហ៊ីងខ្លួនយើងឯណាយល់ទេហ៊ីគ្នាធ្វើមិនគ្នាមកលុយអាតើណាហើយគ្នាទៅបាត់អស់យើងក៏វារួចខ្លួនទៅប៉ុណ្ណឹងដែរចូលសើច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 ចេញហេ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 ចូលសើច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 ឈឹងហេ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 ចូលសើចមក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 ហេចូលហេហេចូលហេចូលហេចូលចូលហ៊ីយ៉ាហ៊ីយ៉ាអាចាកុំជិះបាក់ឆាយចង់ស៊ីចាប់ឆាយអាខ្ញុំខ្ញុំទូស៊ីផ្វាឆាយខ្ញុំចង់ស៊ីចាប់ឆាយអូអូចង់ដូចគ្នាអាកុំស៊ីចាប់ចាប់ឆាយនៅឆ្នាំងកងកើយចាំអាំងប៉ាវតោះហ៊ីអត់ឃើញក៏ចាំមើលអត់ឃើញអូអូជាមួយនឹងហ៊ីលឺហ្នឹងចូលទៅក្នុងមិញនឹងរៀបចំអង្ប៉ៅជូនខ្លួនលើអញ្ចឹងខ្ញុំស្មាតដូចរាល់ឆ្នាំតាតិចអីតិចអីអីអានេះហេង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 អានេះតិចអីដែរខ្មៅប្រភេទនេះបាទនេះវាសំតិចអីនេះហើយអានេះតាណាកូនឲ្យលុយសោះឲ្យរើសមុខខ្មៅសោះហើយទៅយកអាវចិនពីណាមកសបល់ហើយនឹងពាក់អាវចិនត្រូវអាងឹតឆឹងហ្នឹងអីចេះទៅរួចអើហេឯងឲ្យអូអើអើអើហេហេឲ្យឆ្នាំទៅហ្នឹងអូឲ្យឆ្នាំមុនហ្នឹងបាទឲ្យឲ្យភ្លេចតែអានេះណានេះអានេះអត់ជួយប្រាប់លោកហេឯងអូនេះខាងប៉ាណាជូនហេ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 ឆ្នាំថ្មីណាអូស៊ីមានបានចេះស៊ីមានបានអូស៊ីមានបានចេះតោះតោះនេះនេះឈប់មិនមិនមិនអេងតើនៅនឹងមើលហើយហីគេគេគេចិនគេឲ្យហើយមកអេអញដឹងចិនឲ្យតែអញយកអត់ដឹងច្បាស់ហីអូស៊ីមានមកហីអើអើអើកុំស៊ីប្រឆាំងកុំស៊ីប្រឆាំងអាចាប់ឆាយនឹងខ្ញុំហូបហើយអេងបើកមុខគាត់គាត់អៀនណានេះអើយអៀនអញអៀននឹងអត់យកអាណាដូចស្ដើងមែនអាសឺសៀសឺសៀស្ដើងនឹងច្រើនមកសិលឹកមកសិលឹកអានេះសឺសៀសឺសៀកុំស៊ីប្រឆាយសឺសៀសឺសៀសឺសៀអាយឃើញទេអាយឃើញទេកុំអញឯងសឺសៀសឺសៀអត់មានសឺសៀសឺសៀអង្ប៉ៅតូចទេតូចទិញអីស៊ីក៏សួរសៀសឺសៀអាយចេះថាសុំអង្ប៉ៅអញមិនឲ្យអង្ប៉ៅហៀចេះលុយឲ្យយកទៅដាក់លុយឲ្យគេទៀតទេហៀលេងសើចហ៎លេងសើចហ៎អត់មានផងអាចចោះសុំអាំងប៉ៅមានតែថាសុំលុយក្នុងអាំងប៉ៅហ្នឹងអត់ចេះអត់ចេះថាអាហៀអើយឆ្នាំណាគ្រប់ហ្នឹងហ្មងហើយស្ដាប់អញឯងបាទភាសាភាសាគេហៅថាតេកអៀតេកអៀតេកអៀចូលឆ្នាំថ្មីបើឲ្យសុំអាំងប៉ៅអាំងប៉ៅក៏យ៉ាងប៉ៅទៅអូឯងក៏ខុសណាស់អាយកកអាយអ្នកអាយអ្នកឲ្យកកណាហៀសាក់ចិត្តយើងនេះអាយអ្នកឲ្យមិននេះអានេះអ្នកឲ្យខ្ញុំមកនោះវាអត់ប្រាប់ហៀសាក់ចិត្តយើង4ឆ្នាំហើយសាក់ចិត្តថ្ងៃណាឆ្នាំណាក៏អត់បានណែហៀនតិចអៀណូឃើញទេតិចអៀសុយទីកុយអកុយអត់មកអកុយអត់អត់នៅផ្ទះអកុយទៅផ្ទះឲ្យវានៅផ្ទះហ្នឹងអកុយទៅភូមិសោមអកុយអកុយអកុយទៅភូមិសោមទៅភូមិសោមមួយម្នាក់មួយម្នាក់ពីប៉ឆៃពីប៉ឆៃអរគុណហៀមែនប៉ឆៃប៉ឆៃញ៉ាំនេះបាទអរគុណហៀពីស្លឹកមែនណាអូមិនចេះអោអូអរគុណចេះហៀដាក់ច្រើនមិនឥឡូវចេះអីដូរអត់ទេដូរមួយអ៊ូឯងដូរយកអង្កាយអូវិញអូអរគុណចេះបាយបាយដូរឯងដូរឯងដូរឯងស្អីទៀតដូរឯងមកនេះអរគុណហៀហៀអរគុណអូស៊ីអូសួរលឺសិនលឺត្រូវការដូរមួយអ៊ូអត់ដូរអត់ទេអ
អានេះលុយចេញថ្មីហ៎2017ហ៎អាដោច្បាស់ហើយចឹងតាហៀអានេះមិនគេដាក់សែនចឹងហៀគេដាក់លុយសែនខាងក្រោយឲ្យយើងចំណាំអានេះមិនខុសគេចឹងចាណាណាណាខុសមិនមានតែមក្រហមដាក់អសសែនចឹងចាអូអានេះលុយសម្រាប់អួរដាក់សែនជូនកងម៉ាអួរតើហើយខ្ញុំនឹងកងម៉ាអូចាអួរដាក់សម្រាប់ដាក់អាំងប៉ៅនឹងសម្រាប់ដាក់សែនជូនកងម៉ាអួរប៉ុន្តែអួរសួរលឺឯតើលឺដោអត់ខ្ញុំអួរដោទេអត់ដោខ្ញុំអត់ទៅហើយអត់ដោអាយអាយទៅចាយមួយអូវហើយខ្ញុំអូចាយកាលុយខ្មៅអួរសួរលឺលឺដោអាំងប៉ៅមួយអួរអត់អួរមានអាំងប៉ៅលុយប៉ិតប៉ិតអានេះលុយអួរសម្រាប់សែនហើយលឺចង់បានលុយសែនលឺយកទៅអាមកថ្ងៃហើយនេះយកទៅចាយមួយអូវហើយទៅយកអូវឯងនោះដូចឈួតចឹងម៉ាក់ឯងចោះលឺឯងឯងស្អីច្រឡំអញ្ចឹងហាក់ដោតបានទេអត់ទេអូសួរលឺអីអូអត់លឺថាអត់ដោតទេគឺថាលាក់ឆុងលាក់ឆុងហ្នឹងអាសៅម៉ានអាសៅម៉ានស្អីបាក់គេឲ្យឲ្យដោហើយមិនមិនដោមិញឯងខ្ញុំហាយអាសៅម៉ានតើអាសានៅសានសានមកឯងថោកអាសៅម៉ានឯងណាអីយ៉ាគេជេរសៅម៉ានតើឲ្យឲ្យស្អីអេខ្ញុំជេរអាសៅម៉ាអាសៅម៉ានតើអាសៅម៉ានណាអាសានម៉ៅអេអត់មកអាសៅម៉ានលឺលឺជាជាបោះជាណាំងតាំងជាជាវត្តនេះអាយុទៅជាក់ខ្លួនឯងទៅជាអូអាសៅម៉ានទៀតអូលឺឃើញអាសុំទោសហៀឃើញអត់ហៀនឹងហើយឃើញឯងចេះតែទៅញ៉េញញ៉ោះញ៉េញញ៉ោះឲ្យគាត់លុយកាក់តិចតួយមិនឲ្យពួកហ្នឹងឃើញពួកក្មេងៗអត់វាមើងងាយលឺអត់ធ្វើអញ្ចឹងឲ្យវាដឹងប្រឹងឲ្យក្រោយវាខំរោស៊ីតិចតិចគិតមកអាហៀអាសៅក្មួយអេប្អូនប្អូនអេប្អូនឯក្មួយក្មួយក្មួយហៀមកនេះមកវាហ្នឹងមកវាយកជ្រូកខ្វាយយកមន់ស្ងោវាឆ្លោះជាមួយយើងហ្នឹងទីអង្បាំងទៀតលើហីអាសាវឥឡូវទីចេះជឿអ៊ូជឿអ៊ូយើងឆ្លោះគ្នាតើកាលណាឆ្លោះគ្នាវាទៅផ្ទះវិញហីនេះនេះហើយអីអីចង់ធ្វើអីតែឆ្នាំហ្នឹងស្អីទៅដំងអាចាប៉ិប៉ិប៉ិចាស់អីហ្នឹងកាក់យកយកសាវចាស់អត់ជួយខ្ញុំហាមួយថ្ងៃមួយថ្ងៃរត់តែរឿងខ្ញុំហ្នឹងចាស់អត់មកជួយខ្ញុំអុយអុយងាប់វិញងាប់វិញងាប់ងាប់ខ្ញុំអុយហើយមិនទៅធាក់ធាក់គ្នាណោះវិញអុយងាប់ហើយមើលណាអាមួយអាអុយអាហេអាហេលេងអាហេលេងអូអាហេអង្បែតតអុយណែជួយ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 អូជួយអូជួយអូជួយអូបងជួយអូអេឆាប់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 ជួយអូជួយអូឆាប់ឆាប់ឆាប់ហេឆាប់ហេចេញទៅចេញអុយចាំមិនបានហេទៅវាយគ្នាលុះសូតែផ្លាប់អើយអើយហេឯងហេឯងអត់មានគោរពនារីផេតសោះហាហើយអត់ពុកឆ្លោះគ្នាអញ្ចឹងឯងពងឆ្លោះប្តីប្រពន្ធថាអញ្ចឹងឈប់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 ស្ដាប់គ្នានិយាយសិនអេចាំអត់ឈ្នះចេះហេឯងក្តៅក្រហាយឥឡូវមុនអូយលឺសូនតែផ្លាប់គ្នាមិញហ៎ហាមុនមុនមុននឹងបានអង្បាវលឺសូផ្លាប់មិញអាហេទះចំខ្នងវាហើយចំខ្នងឈឺហេហេមែនខ្នងឯងនេះលោកនាងមែនខ្នងឯធានាលឺសូល្អណាស់នេះបែបបាច់ប្រៀបធៀបអត់ត្រូវកន្លែងត្រដកបន្តិចហេអញឃើញនេះចូលឆ្នាំចូលខែឆ្លោះគ្នាអាមួយអញលេងនៅឆ្នាំនឹងដល់ហើយអាមួយអាមួយខ្លាំងជាងសមទៀតនេះនេះធានាបាច់បាច់ទេចាប់អាមួយអាអាមួយមើលពីណែអាមួយនេះមើលពីមុខគាត់ដើរមើលពីក្រោយតែបដប់មកយ៉ាអាមួយមើលណោះមកគ្រូមួយឯងវាយធ្វើបាបអូឈប់អាឈប់អាហេហេឯងមានរឿងអីអីយ៉ាងាប់ទៅមកពីប៉ាក់ខាងណាអូយអូមីអូតាំងហេឯងកុំឆ្លោះគ្នាបើចូលឆ្នាំចូលខែ
ហេអត់ទេត្រូវតែឆ្លោះត្រូវតែឆ្លោះមកពីរលុយមិនបានលើឲ្យខ្ញុំទៅធ្វើអីមកបាច់បាច់ទេឆ្នាំបានលុយមកពីណាបាច់ទេបរោសីខាត់លងចង់អញ្ចឹងនេះត្រូវតែឆ្លោះបាច់ឆ្លោះទៅបាច់ឆ្លោះខ្ញុំទៅវិញណាខាត់ត្រូវតែឆ្លោះហើយខ្ញុំស្អប់គ្រួសារលើនឹងរហូតដល់អង្គយ៉ាប់ហ៎អញឃើញតែបេះទូដល់មួយចេះចង់ហើយណែលុះតែធ្វើចង់មិនត្រូវគេមនុស្សស្រីហ៎តែដើរដើរទៅផ្ទៀងរៀងលើរៀងមានយ៉ាប់ហ៎បាទតែខាក់ឃើញវាតបាត់ឃើញបាទតែក្បាច់លើកຕົកលើកបាត់ទៅបាទឆ្លោះគ្នានឹងវាទីអង្ប៉ៅទៅហ្នឹងឡាខាត់អង្ប៉ៅមួយទៀតណាចាំមិនថាណាមកមកណាមកមកមកចូលចូលក្នុងផ្ទះចូលក្នុងផ្ទះកងស៊ីប៉ៃឆាយអួតកោលសៀងឈ្មោះសៀងភយានហើយចូលឆ្នាំចូលខែហេងចូលហេងបាត់អាសុយទីអើយទីអូហោអាមួយអាសុយទីអាមួយហើយយើងដាក់ប៉ាអង្ប៉ាអាទីច្រើនចឹងទៅចាំដល់ពេលទីដល់ថ្មីទីដល់ពេលទីឲ្យយើងវិញក៏ច្រើនច្រើនដែរលោកអូលោកអូនេះនេះនេះអាសុយទីមកណែមកអាសុយទីមកមកមកដាក់អង្ប៉ាឲ្យទីច្រើនអើល្អណាស់អាសុយធីអាមួយចាទាសូមឲ្យឆ្នាំថ្មីហេងចូលហេងដល់អាសុយធីអាមួយណាបាទចាអូដូចគ្នាជូនពោជូនពោឲ្យទាមានសុខភាពល្អមានសុខភាពល្អយូរយឺនយូរអាឥឡូវទាក៏មានឲ្យអាសុយធីនិងអាមួយដែរចាអរគុណហេងចូលហេងមិនថាតែឲ្យគាត់ឲ្យច្រើនច្រើនទៅគាត់ដាក់វិញច្រើនទៅដល់អញ្ចឹងអើតែទាមានស្អីអាលោកនឹងគាត់នឹងអញ្ចឹងហ្មងកូនផុសមានតែមួយគ្រាប់លោកអរណាអាសុយធីអាមួយលោកអរណាអរគុណអរគុណអរគុណទាសិនទេណាលៀសិនណាមើលលុយបានប៉ុន្មានណែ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 អើមើលអូទាំងគិបណែមើលលុយលុយមកដូចប្រព័ន្ធណែអូអូអូអ្នករត់អូអ្នករត់លឺរត់ពេញចិត្តទេអាសុយធីអាមួយពេញចិត្តអត់ទីឲ្យពេញចិត្តណាទីអរគុណអរគុណក៏អរគុណទីអរគុណទីអរគុណទីដល់ឃើញមុខលុយចឹងខ្ញុំណែស្លេកដូចមុខលុយចឹងទីថៃអាសុយធីថៃឈប់ទៀមន់ស្អីទៀតឪលឺនឹងដាក់លុយកដាសែនឲ្យនេះចាយឲ្យមិនកើតហ៎ទៅសួរឪលឺមកទៀអើយកងស៊ីផ្វាយឆាយកដាសែនទៀអាហាទៀឲ្យអាសុយធីឯងកដាសែនហ្នឹងហើយនេះនេះនេះទៀទៀឲ្យទៀតិចអ៊ីឲ្យអាសុយធីនឹងអាមួយយសែនណាទៀតបើទៀអត់តន់ងល់ផងសែនណាអត់ទេចង់និយាយថាទៀឲ្យអាសុយធីទេអាសុយធីយកធ្វើឯងក៏ធ្វើទៅយើទៅណាមានសែនអីទៀតសែនហើយទៅធ្វើអត់ចាយមិនកើតទៀលុយកដាសែនហ្នឹងចង់តែចាប់ឆាយក៏តែហូបមិនបានដែរតែឆ្នាំថ្មីនេះទៀឲ្យអាមួយនិងអាសុយធីហើយមិនបានឲ្យខ្ញុំទៅឲ្យកដាសែនហ្នឹងអើចលុយមិនមែនខ្មោចណាសត្វនោះលុយសត្វនោះហើយចោះចោះពេលហ្នឹងអាសុយធីមានអារម្មណ៍យ៉ាងម៉េចជាមួយគ្នាមើលមកក្រហាយពេលណាចាយកាត់លុយប៉ុណ្ណឹងទៀថាខឹងថាខឹងថាមើលអរទីឯងចង់មានន័យយ៉ាងម៉េចបានជាទីឯងឲ្យក្រដាសសែនដល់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 អសុយធីយ៉ាងហ៎ទីចង់ប្រាប់អសុយធីថាប្រាប់អាមួយថាទីឲ្យលុយខ្លាញ់ខ្លាយទៅអសុយធីនឹងអាមួយអសុយធីមានការអន់សពុនចិត្តតាំងចោះចំពោះអសុយធីដែលតើអៀឲ្យក្មេងៗប្រមាណនេះលុយខ្លាញ់ខ្លាយតើចិត្តគេយ៉ាងណាអូមែនស្អីគេភ្លាមភ្លាមហ្មងសងតន់ហន់ហ្មងណែអីយ៉ាទៀមមានប្រសាសន៍ត្រឹមត្រូវហើយបើសក្តីថាទាំងវើដែលអសុយធីធ្វើហ្នឹងវាខុសត្រូវហើយ
ចឹងបានទាធ្វើចឹងមកឲ្យអាសុយធីវិញឲ្យដឹងហ៎ទាធ្វើនេះឲ្យអាសុយធីយល់នឹងអាមួយយល់ពីទឹកចិត្តអរគុណទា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 ដែលជាប្រយោជន៍ចាំចាប់ពីថ្ងៃហ្នឹងទៅអូទាំងពីរនឹងខំប្រឹងរកស៊ីហ្នឹងកម្មករទាំងអស់គ្នាធ្វើការហ្នឹងអូនឹងតើអីគ្នារាល់ឆ្នាំល្អណាវ៉ាអាយនេះស៊ីអាយវ៉ាគឺតាំងបោះសៀសៀហោជាងតើលហូណែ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 តតតតតអញ្ចឹងអត់អីទេហ៊ានណាក៏ថ្ងៃហ្នឹងក៏មិនតោះហួសពេលដែរចាំអូទៅវិញអូដូរលុយដាក់ចូលអាំងប៉ាតែអីឲ្យកម្មករគ្នាឲ្យជួនចាំសុំតោះហ៊ានណាកាលណាយើងធ្វើទៅគេគេមានអារម្មណ៍យ៉ាងណាគេធ្វើមកយើងមានអារម្មណ៍យ៉ាងនោះដែរពិតមែនហើយហើយចាំខាងទីប៉ុន្តែទីជាឪពុកបង្កើតគេហីដាំដើមថ្នោតបានផ្លែថ្នោតហើយយើងដែរចេញដើមស្ដាយចាំបានថាធ្វើបន់ល្អវាបានល្អតាំងពីតើប៉ុនអីក៏ថាចឹងណាជួបអ្នកអ្នកខ្លះគេបោកប្រាស់យើងក៏មានអ្នកផ្សេងគេជួយយើងវិញដែរចាប់ពីពេលនេះតើអាធីនឹងអាមួយត្រូវកែចិត្តកែគំនិតណាអរគុណណាស់ទីអរគុណណាស់ទីអរគុណទីជូនពរទីឆ្នាំថ្មីសុខភាពល្អបាទសម្រាប់ពេលនេះសន្មតតែចាប់ប៉ុណ្ណេះរកកំហុសឆ្គងដោយពីការយ៉ាងណាសូមមេត្តាខន្តីអភ័យទោសដល់ក្រុមនីកុយផងដែរសូមអរគុណសូមអរគុណបាទសត្វអាងប៉ៅតតតទៀតជួយឆ្នាំចិនបាទតតនឹងធំអាងប៉ៅក្រដាស់ធំហ្មងសូមសម្បត្តិបកកម្មវិធីបានឈានដល់ទីបញ្ចប់សូមបញ្ជាក់ជាថ្មីម្ដងទៀតថាមុនស្នែសំនៀងបានបដូរម៉ោងធ្វើការផ្សាយផ្ទាល់ចាប់ពីម៉ោង9ព្រឹករហូតដល់ម៉ោង11បាទដូច្នេះសូមបងប្អូនបានជំរាបតតគ្នាផងព្រោះថាមានបងប្អូនខ្លះនៅមិនទាន់ដឹងឡើយទេព្រោះកម្មវិធីរបស់យើងទើបតែបដូរបានពីសប្ដាហ៍តែប៉ុណ្ណោះកម្មវិធីនឹងវិលមកជួបលោកអ្នកជាថ្មីនៅសប្ដាហ៍ក្រោយក្នុងម៉ោងនៅពេលដដែលពេលនេះខ្ញុំបាទនិងក្រុមការងារសូមអរគុណសូមជម្រាបលា